មើលកូនលោកគ្រូសួរខ្លួនឯងមិនបានកូនរឿងរ៉ាវយ៉ាងម៉េចបើកូនឯងសម្រេចចិត្តរៀនបច្ចេកទេសហ្នឹងកូនឯងមានបានសួរយោបល់ម៉ាក់ប៉ាអត់ម៉ាក់ប៉ាគាត់ថាម៉េចដែរកូនពេលកូនឯងរៀនថាដល់វិទ្យាល័យបច្ចេកទេសនេះ ខ្ញុំនិយាយមកខ្ញុំពេលមុនដែលខ្ញុំចប់ដាក់ពាក្យចូលហ្នឹងខ្ញុំទេនិយាយមួយម៉ាក់ខ្ញុំសិនចឹងខ្ញុំនិយាយមកគាត់នៅទេគាត់ប្រាប់ថាខ្ញុំប្រាប់គាត់ថាខ្ញុំចង់រៀនបច្ចេកទេសហើយគាត់ប្រាប់ថាឲ្យខ្ញុំនឹងគិតឲ្យច្បាស់សិនចាព្រោះឯពាក្យនៅសល់រៀងពេលហ្នឹងកំណត់យកដូចជាគាត់ប្រាប់មុនរៀងយូរដែរអញ្ចឹងទៅកំណត់សល់ពេលដូចច្រើនដែរអញ្ចឹងទៅម៉ាក់ខ្ញុំថាឲ្យសម្រាប់ចិត្តច្បាស់សិនទៅចាំចូលអញ្ចឹងចាក់ស្ដាយក្រោយអញ្ចឹងទៅគាត់ប្រាប់ថាបើចង់ចូលចូលទៅគាត់អត់ហាមទេតាមខ្ញុំស្រឡាញ់តាមខ្ញុំចូលចិត្តអីចឹង យ៉ាដល់ពេលនេះកូនអត់មានការជំទាស់ពីម៉ាក់ប៉ាទេណា ចា ទៅសម្រេចចិត្តយើងចង់ក្នុងនៅហ្នឹងបាទអូល្អមែនតើកូនមើលកូនខាងនេះមើលកូនសម្រេចចិត្តមិនបាទពេលកូនសម្រេចចិត្តចូលរៀនសាលាបច្ចេកទេសហ្នឹងម៉ាក់ប៉ាមានថាម៉េចដែរឬក៏បាទម៉ាក់ប៉ាអ្នកប្រាប់ឲ្យយើងចូលឬក៏យើងចង់ចូលខ្លួនឯងកូន ខ្ញុំចូលដល់សារខ្ញុំឃើញបងខ្ញុំពេលគាត់រៀននៅហ្នឹងទៅពេលគាត់ទៅរៀនសាកលទៅគាត់ធ្វើគម្រោងអីលយលយខ្ញុំចង់ធ្វើដែរហើយគេធ្វើការងារហ្នឹងវាពេលយើងរៀនជំនាញខាងហ្នឹងទៅមានការងារច្រើនដើម្បីធ្វើ អូអញ្ចឹងបងយើងបានទៅរៀនមុនអញ្ចឹងណា ចា យើងឃើញគម្រោងបងអញ្ចឹងឃើញគាត់មានគម្រោងអីធ្វើអីផ្សេងៗដូចថាមិនខុសពីចំណេះដឹងទូទៅកូនណា ចា គាត់មាន project គាត់មានគម្រោងអីធ្វើយើងចាប់អារម្មណ៍អញ្ចឹងណាអូល្អណាស់កូនបាទហើយពេលកូនចូលអញ្ចឹងមានសុំម៉ាក់ប៉ាគាត់ថាម៉េចដែរចុះ ពេលសុំម៉ាក់សុំប៉ាទៅគាត់ឃើញពេលបងខ្ញុំរៀនទៅឃើញបងខ្ញុំល្អអញ្ចឹងគាត់ចង់ឲ្យខ្ញុំចូលរៀនខាងហ្នឹងដែរ អូបាទថ្ងៃនេះបានជួបនេះមួយមួយខាងនេះវិទ្យាល័យបច្ចេកទេសចំពោះវ័នអញ្ចឹងមួយមួយណាហើយមួយមួយឲ្យរៀនមើលរៀនជំនាញអីគេមួយ រៀនជំនាញ ជំនាញអេឡិចត្រូនិកហើយឆ្នាំទីប៉ុន្មានហើយ ឆ្នាំទី1 ឆ្នាំទី1បើយើងគិតទៅស្មើថ្នាក់ទីប៉ុន្មានយើងថ្នាក់ទី10អូហើយខ្លួនឯងយកជំនាញអីគេចុះ អេឡិចត្រូនិក អេឡិចត្រូនិកចុះកូនខាងនោះនេះគេអេឡិចត្រូនិករៀនមួយគ្នាហើយមិនបានកូនឯងចាប់អារម្មណ៍ខាងគេវិទ្យាល័យខាងបច្ចេកទេសហ្នឹងវិញកូនមើលកូនខាងនេះមិនបានចាប់អារម្មណ៍ហ្នឹង វាមានខាងកូដខាង robot អីចឹង អូមានធ្វើជាក់ស្ដែងមកមានកូដមាន robot មានអីទៀត ចា ហើយរៀនមុខវិជ្ជាចំណេះទូទៅក៏មានដែរកូន ចា អញ្ចឹងអូលុយម៉េចចុះហើយកូនខាងនោះមិនបានចាប់អារម្មណ៍បច្ចេកទេសចឹងកូន ខ្ញុំឃើញសិស្សច្បងគាត់អនុវត្តធ្វើគម្រោងទៅខ្ញុំចាប់អារម្មណ៍ថាពួកគាត់ធ្វើទៅលយចឹងទៅខ្ញុំក៏ចាប់អារម្មណ៍ឲ្យធ្វើតាមចង់ចូលធ្វើពួកគាត់ដែរ OK ចុះអារៀនសាលាបច្ចេកទេសហ្នឹងចំណេះដឹងទូទៅខុសគ្នាមិនមើលកូនកូនឯងរៀនហ្នឹង បើចំណេះទូទៅអត់សូវអនុវត្តបើរៀនខាងផ្សេងទេសអនុវត្តច្រើនហើយថែមមុខជាក្រៅច្រើន អូយើងរៀនដូចចំណេះដឹងទូទៅហើយប៉ុន្តែថែមអនុវត្តលើសពីគេទៀតមែនទេអូល្អណាស់កូនហើយប្រឡងទៅដល់នេះកូនឯងឆ្នាំទីប៉ុន្មានចុះ ឆ្នាំទី1 ឆ្នាំទី1ហើយរៀន3ឆ្នាំមែនទេ បាទ ទី1ទី2ទី3ដល់ពេលចប់ទៅបានសញ្ញាបត្រគេឲ្យស្មើថា diplôme ដូចគ្នាបាក់ឌុបដូចគ្នាអញ្ចឹងណាចុំលុយមិនចុះបានស្មើគ្នាហើយហើយបានបច្ចេកទេសទៀតហើយពេលចប់ទៅកូនឯងចង់ទៅមហាវិទ្យាល័យឬក៏រកការងារធ្វើសិន ចូលមហាវិទ្យាល័យសិន ចូលមហាវិទ្យាល័យទៀតណាអូល្អមែនចឹងនេះបដុបដាតាំងពីនេះទៅល្អនេះហើយរៀនហ្នឹងមិនកម្មវិធីរៀនមិនកូនរៀនព្រឹកល្ងាចឬក៏រៀនតែមួយពេលទេកូនឯងម្នាក់ឯងរៀនតែមួយព្រឹកឬក៏រៀនពេញមួយថ្ងៃហ្មង តាមកាលវិភាគលោកគ្រូ តាមកាលវិភាគដូចនៅពេញពីចឹងពេញមួយថ្ងៃចឹងអត់មានពេលដូចនៅចំណេះដឹងទូទៅមែនទេចំណេះដឹងទូទៅគេរៀនតែមួយពេលអូល្អរៀនចឹងល្អនេះហើយកូនស្រីស្រីប្រហែលអ្នកថ្នាក់ខ្លួនឯងចុះប្រហែលអ្នក10នាក់តិចហើយចង់ឲ្យគេចូលរៀនថែមទៀតអត់ចុះចង់ឲ្យមិត្តភក្តិមកចូលរៀនអត់ឃើញតែល្អអត់គាត់ខ្លួនឯងរៀនមួយឆ្នាំហ្នឹងល្អអត់ អូ ល្អណា រៀនជំនាញច្រើនរៀនជំនាញច្រើនហើយខ្លួនឯងចង់មានពាក្យពេចន៍អីដើម្បីឲ្យគ្នាយើងផ្សេងៗទៀតទូទាំងប្រទេសចង់មករៀនសាលាបច្ចេកទេសចឹងអត់ ចង់ឲ្យគាត់ចូលរៀនបច្ចេកទេសយ៉ាងដែរថាពេលយើងចាប់បាក់ឌុបទៅយើងមានជំនាញក្នុងខ្លួនពេលដែលយើងពេលយើងចាប់ទៅយ៉ាងហោចណាស់ក៏យើងចេះធ្វើអីមួយទួចដែរ ចង់ឲ្យពួកគាត់ក្លាហានចូលរៀនផ្សេងទៅអនុវត្តបានច្រើនហើយពេលដែលយើងចប់ទៅមានជំនាញក្នុងខ្លួនស្រាប់ អូអញ្ចឹងដើម្បីចូលរៀនបានទី1ត្រូវមានលក្ខខណ្ឌម៉េចកូនចូលរៀនឆ្នាំទី1ដើម្បីចូលរៀនឆ្នាំទី1បាន ឡងចាប់ diplôme ត្រូវប្រឡងជាប់ diplôme មែនទេអត់ជាប់ diplôme យើងមិនបាច់ទៅដល់ថ្នាក់ទី10ទេមែនទេយើងចូលបច្ចេកទេសត្រង់តែម្ដងមែនអញ្ចឹងណា ដាក់ពាក្យចូលយកដាក់ពាក្យចូលយកមកហើយការរៀនហ្នឹងមានបង់លុយបង់កាក់ទេ អត់ free មែនទេ ចា អូ free បើហើយមានគេគ្រូហើយគ្រូល្អៗហើយកូនល្អៗអនុវត្តជាក់ស្ដែងទៀតមែនទេ ចា ត្រូវផ្សារផ្សារត្រូវស្អីគេត្រូវដំដំត្រូវ ហើយបើតាមប៉ះដៃគឺឈាមដៃហ្នឹងមែនទេ ជាក់ស្ដែងអូបើត្រូវឆក់ឆក់មែនខាងអគ្គិសនីមែនទេមានដៃឆក់អត់ អត់ដែរ អូល្អមែនកូនអូបាទរៀនអញ្ចឹងបាទល្អនេះចង់ឲ្យកូនរៀនដែរនេះបាទអូល្អណាស់កូនបាទបាទហ្នឹងហើយហើយជូនពរសំណាងល្អកូនណា។